អូខេសួស្តីមកមកបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនមកមើលថៃឡោះហានទៀតហើយបងប្អូនបាទហើយបើសិនជាស្លាញ់ចង់បានអាចធ្វើការកម្មង់បានណាពួកនេះខ្ញុំក៏ដល់តម្លៃធូរធូរសមរម្យមែនតើបងប្អូនយើងហើយតកតមួយគុណភាពត្រីដូចបងប្អូនឃើញអញ្ចឹងបាទស្អាតស្អាត color អីមានច្រើនពណ៌ហើយមានក្បាលមានអីឡើងក្បាលឡើងអីស្អាតអស់ហើយបងប្អូនជាយើងយកទៅចិញ្ចឹមគឺអត់បារម្ភថាត្រីហ្នឹងតិចអត់ឡើងពណ៌ត្រីហ្នឹងតិចអត់ឡើងក្បាលគឺអីអីដែលយើងឃើញហ្នឹងគឺបារម្ភហ្នឹងគឺយើងមើលឃើញច្បាស់នឹងផ្នែកស្រាប់បងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានត្រីយកទៅចិញ្ចឹមប្រភេទត្រីឡោះហែនល្អល្អបាទមានពណ៌មានក្បាលហើយស្រាច់បាច់ភ័យឆឹងទៅចាប់ឆ្នោតចំអត់ឡើងក្បាលខាតពេលឬក៏គាត់ថាវាអត់ស្អាតពេលដែលវាធំតិចទៀតអញ្ចឹងណាអញ្ចឹងខ្ញុំមានប្រភេទនេះវាអានេះខ្ញុំលាតដល់បានបងប្អូនបាទយកខ្ទង់3មរៀមបងប្អូនណា3មរៀមមានពណ៌មានក្បាលអីស្អាតមែនតែនបងប្អូនយើងបាទឡើងហើយអស់ហើយអញ្ចឹងបងប្អូនទិញយកទៅបាច់ភ័យបាច់បារម្ភមកដល់គឺយើងទិញចង់របស់ល្អគឺយើងយកទៅអញ្ចឹងគ្រាន់តែដាក់ចំណីថែទាំវាឲ្យវាធំកាន់តែមួយថ្ងៃទៅមួយថ្ងៃទៅគឺវាស្អាតដូចអីដែលយើងចង់បានហើយបងប្អូនព្រោះយើងចំឡោះហានយើងចង់បានត្រីដែលឡើងក្បាលឡើងពណ៌ស្អាតមែនទេបងប្អូននេះយើងអញ្ចឹងយើងរើសឲ្យហើយទៅបាទតម្លៃធូរធូរបងប្អូនណាតម្លៃធូរធូរឥឡូវខ្ញុំមានប្រម៉ូសិនបងប្អូនយើងនឹងអីអញ្ចឹងបងប្អូនចាប់អារម្មណ៍មួយណាចាំឆាតមកណាបងប្អូនណាឆាតមកខ្ញុំមាន Telegram 096 325ដងលេខ1នឹង093 3ការ៉េ2លេខ1បងប្អូនណានឹងហើយចាំខ្ញុំដាក់លេខនៅលើ screen TikTok ហើយជាមួយនឹង Facebook YouTube បងប្អូនអាចមើលបានបាទនៅលើ YouTube យើងអាចមើលនៅលើ description ហើយនៅលើ Facebook បងប្អូនអាចមើលនៅលើ status ហើយសម្រាប់TikTok បងប្អូនអាចឃើញលេខទូរស័ព្ទខ្ញុំនៅកន្លែង playlist បងប្អូនណានឹងហើយអញ្ចឹងពេលបងប្អូនមើលវីដេអូនោះបងប្អូនមើលមកជុំទៅឃើញលេខទូរស័ព្ទហើយឬក៏បងប្អូនអាចអ៊ុះមើលនៅលើ profile TikTok ខ្ញុំមានលេខទូរស័ព្ទមាន link Telegram ដូចគ្នាសម្រាប់ YouTube អីហ្នឹងមាន link ដូចគ្នាណាហ្នឹងហើយហើយទីតាំងខ្ញុំនៅខាងចោមចៅចំពោះវត្តបងប្អូនណាចោមចៅចំពោះវត្តហើយត្រីលោះហាននេះខ្ញុំមានស្អាតស្អាតតម្លៃធូរធូរបងប្អូនណាមានលក់ចំណីត្រីទូត្រីឧបករណ៍ចំត្រីឧបករណ៍តាំងទូត្រីអីផ្សេងផ្សេងច្រើនទៀតបងប្អូនយើងចង់បានត្រីអីផ្សេងផ្សេងតាក់តងមួយត្រីខំត្រីលោះហានបាទត្រីនៀកត្រីកតុយ3ត្រីតេត្រាតែជាកម្មអីបងប្អូនឆាតមកណាចង់បានអីឆាតមកបងប្អូនយើងមកឆាតមកណានឹងហើយទីតាំងខ្ញុំមកចាក់មកសាទៀតនៅភ្នំពេញនៅខាងចំចៅជពូវ័នបងប្អូនណាក្បែរសាលា DP បងប្អូនមកហាងត្រីវ័នសបឬក៏អ្នកខ្លះគាត់ស្គាល់ខ្ញុំតាមរយៈ4838ត្រីក្រុមគ្លីបលើ4838បងប្អូននឹងហើយអរគុណច្រើនបងប្អូនណាសម្រាប់លេខទូរស័ព្ទខ្ញុំសូមបញ្ជាក់មកសាទៀត096 325ដងលេខ1បងប្អូនតាក់តងតាម Telegram ណា096 325ដងលេខ1បាទអរគុណច្រើនអ្នកអរគ្នាបាទជូនពរបងប្អូនហេងហេងសុខភាពល្អតើនេះខ្ញុំធ្វើវីដេអូទៀតបងប្អូនណានឹងហើយធ្វើវីដេអូបង្ហាញពីត្រីឲ្យបងប្អូនមើលទៀតបាទអរគុណThank you.
ួយនេះស្អាតតាបងប្អូនអើយបាទក្បាលពណ៌ស្អាតមែនទេ3-4ពណ៌បាទពណ៌ទឹកប្រាក់ពណ៌មាសហើយពណ៌ទឹកបិចហើយមួយមួយទៀតពណ៌រៀងចលាអឺទឹកប្រាក់បន្តិចបងប្អូនថាមាន4ពណ៌ស្អាតមួយនេះពណ៌ហ៊ុនសុយហ្មងបងប្អូនបាទពណ៌គេអាពណ៌ដៃហ្មងបងប្អូនមើលហើយចាប់អារម្មណ៍អាចឆាតមកបានណាបាទត្រីទាំងអស់នេះខ្ញុំមានលក់បងប្អូនបាទតម្លៃធូរធូរឯងបងប្អូនយើងណាធូរធូរឯងបាទមួយនេះស៊ីច្រើនឡើងពណ៌ដិតខ្លាំងក្បាលក៏ឡើងធំណាស់ឡើងធំជាងគេជាងឯងឯមួយនេះมันឡើងតែក្បាលឡើងទៅមៀតទៀតឥឡូវបងប្អូនបាទក្បាលធំរៀងក្រាស់ល្អតាំងមែនទេមួយនេះអញ្ចឹងរាក់តាក់ចេះលេងមួយយើងនិយាយទៅអានេះមានវិជាប្រៃហ្មងណា color ក៏ស្អាតចរិតក៏បានយេលយបាក់គេនេះអេអបៅអបយអបយមើលពីលើទីមកបងប្អូនបាទស្អាតថាបងប្អូនអើយបាទធូធូបងប្អូនណាធូធូឯងចង់បានឆានមកបងប្អូនយើងបាទ3មួយរៀមបាទនេះរៀងធ្វើជាង3មួយរៀមតិចបាទហើយមកក្បាលទៅក្បាលដូចណាគេទៅខោខើយហើយលោះហានអញ្ចឹងឯងបងប្អូនប្រភេទពួកល្អល្អវាឡើងក្បាលពីទូចឯងបាទអត់ល្អយើងចាំប៉ិនបាទដៃក៏នៅអត់ក្បាលណាបងប្អូនណាហើយក្បាលវាមានតែអពយគុកវាបងប្អូនបាទនឹងកាំស្អាតណាបងប្អូនអើយកាំអូយស្អាតមែនទែនទីទឹកដោពណ៌បងថ្ងៃទី4ទី5ទៅទឹកដោពណ៌បាទថ្ងៃមុនពណ៌យើងស្អាតកម្មៅវាផ្អើដោយសារយើងទៅទៅយោចូលបងប្អូនអានេះវានៅស្វាមទឹកស្គាល់កន្លែងកលអីលើដោពណ៌បណ្ដោយដោពណ៌ដូចអាបងបងវាឡើងពណ៌ក្រហមអឺលឿងកាឈូបបងប្អូន
ឡើងធေါ်ឡើងអីមកសាក់ណាអូអ្នកស្រឡាញ់លោហានបងប្អូនឃើញអង្គុយមើលដូចខ្ញុំអញ្ចឹងនិយាយថៃខ្ញុំស្រឡាញ់ទាំងអស់តែគ្រាន់តែអាខ្លះយើងស្រឡាញ់តិចខ្លះយើងស្រឡាញ់ខ្លាំងអញ្ចឹងណាអ្នកទាំងអស់គ្នាចឹងបើមើលហើយត្រូវចាប់អារម្មណ៍ចង់បានបងប្អូនអាចឆាតមកកំងណាបងប្អូនណាឆាតមកកំងមកយូយស្អាតដែរស្អាតស្អាតដែរបងប្អូនបាទហើយតម្លៃខ្ញុំក៏ឲ្យធូធូបងប្អូនណាស្អាតហើយតម្លៃធូធូជូននេះបងប្អូនបាទអូថ្មិញគឺអានេះអាជើងផ្ដាត់ទូរហូតដល់កាចអីយ៉ាអីយ៉ាបានតែអញ្ចឹងយើងដាក់ដៃនៅស្ងៀមមកធានខំណែនឹងដាក់មើលហោះខំអូហួយអូយខំទៀតវាចឹកទៅបើយើងដាក់ទៅយើងញៀងស៊ីវស៊ីវភ្ញាក់ភ្ញាក់បងប្អូនតាមបើយើងដាក់ឲ្យវាខំវាមិនខំហ្មងទេដូចយើងយកម្រាមដៃយើងទៅផ្ទាត់ដៃយើងមួយទៀតអញ្ចឹងណាបងប្អូនមកវាមិនឈឺទេតែគ្រាន់យើងបើវារៀងធំធ្វើយើងដាក់ទៅវារត់មកហេមកហ្មងយើងវាចែកលក្ខណៈថារៀងភ័យផ្អើខ្លាចវាអញ្ចឹងណាខ្លាចភ័យខំដៃអូខេអញ្ចឹងបងប្អូនមើលហើយចាប់អារម្មណ៍ចង់បានឆាតមកកំងបងប្អូនណាខ្ញុំក្រោយធូរធូរឲ្យទីតាំងខ្ញុំនៅខាងចំចាយចំពោះមកផ្ញើបាន25ខាត់ក្រុងបងប្អូនមកផ្ញើបានគ្រប់ខាត់ក្រុងអឺសវ៉ាដឹកយើងគិតតាមចិត្តឆ្ងាយតាមអីវ៉ាន់ច្រើនតិចអញ្ចឹងណាអ្នកនរគ្នាបាទអញ្ចឹងលេខទូរស័ព្ទកំងដូចខ្ញុំប្រកាសអញ្ចឹងបងប្អូនចាំឆាតមក09 325 ដងលេខ1 096 325 ដងលេខ1ណាអរគុណ